ការសង្គ្រោះឲ្យតែពិតប្រាកដមិនជួយយកមុខគឺថាចេញពីព្រំទៅហើយបើមិនចេញពីកូនព្រំក៏ចេញមេព្រំដែររឿងថាមនុស្សធម្មតាអត់មានអត់មានអត់មានអនិច្ចមែនតើអត់ដឹងអត់ដឹងគឺអត់យល់អត់យល់ថាអារម្មណ៍ជួយនឹងល្មិចលែងដឹងលែងដឹងអារម្មណ៍ជួយល្មិចថាជួយយកបនគឺជួយជួយយកបនបនខ្លួនឯងណាហើយថាជួយវាខ្លាញ់នៃអស់ណាអឺចាឯងឲ្យយាយអញ្ចឹងចាឯងបានបនណាអញ្ចឹងចេះអញ្ចឹងដំបងដៃអញ្ចឹងចៅឯងឲ្យយាយឲ្យតាចាញ់បានបនងប់ហើយអញ្ចឹងយាយយាយចេះប្រាប់ទីងទីងអញ្ចឹងខ្លាយអស់ទៅ100ឆ្នាំ200ឆ្នាំចេះទៅលែងស្គាល់អារម្មណ៍ឲ្យហើយនឹកឃើញដល់វិញ្ញាណមើលវិញ្ញាណវាដឹងខុសដឹងត្រូវចឹងដឹងល្មិចឲ្យដឹងល្មិចស្រឡាញ់ដឹងល្មិចដឹងកំហុសដឹងល្មិចគិតថយក្រោយដឹងល្មិចឆ្ងល់អនុអត់ចេះដឹងកំហុសទេអត់ស្គាល់ទេដឹងកំហុសមិនដឹងកំហុសគឺគិតដឹងមានតែមួយផ្លូវទេមានតែអារម្មណ៍គិតដឹងអនុខ្លាចគេហ្នឹងខ្លាចគេខ្ញុំខុសហើយប្រពន្ធអីតែប្តីតាមទាន់ថាខ្លួនឯងមានប្រុសមានចមូលខ្ញុំខុសហើយខ្ញុំខុសហើយហើយអត់យល់តែហើយអត់យល់ហើយស្មានថាវាដឹងកំហុសហ្នឹងដែលហៅថាដឹងគឺគិតដឹងមានតែមកផ្លូវនឹងគត់អត់មានអារម្មណ៍អីផ្សេងពីនឹងទេអារម្មណ៍ដឹងកំហុសអារម្មណ៍អីគិតហ៎អារម្មណ៍ស្រឡាញ់អារម្មណ៍ស្អប់អារម្មណ៍ណាត់គឺមកពីការគិតយល់ទេគិតយល់ទៅអណិតគិតយល់ទៅគ្រប់គិតយល់ទៅដឹងកំហុសនេះអត់គិតយល់ព្រោះវិញ្ញាណមានតែមួយផ្លូវនឹងគត់គឺគិតយល់បណ្ដឹងយល់ហើយដើម្បីវិញ្ញាណគិតយល់តើតាវិញ្ញាណតាវិញ្ញាណច្រឡំថាអញជាសត្វ no way អត់មានគិតដឹងទេគិតដឹងគឺមានន័យថាគ្រប់ទឹកវិញ្ញាណពេញតួជាវិញ្ញាណគ្រប់ទឹកគឺជាវិញ្ញាណមែនដល់ពេលវាច្រឡំមិនវាច្រឡំទេថាវាច្រឡំស្រាលពេកថាវាវិញថាវាស្គួតយល់ទេវាលោតចូលអារម្មណ៍អញនៅកងទុកទី7នៅពេលដែលវិញ្ញាណដឹងភាសានោះជាវេទនាដឹងភាសានោះជាវេទនាមានន័យថាភាសាប៉ះខ្ទប់តាមទ្វាទាំងអស់ប៉ះខ្ទប់សលេងប៉ះខ្ទប់រូបប៉ះខ្ទប់ក្លិនមកវិញ្ញាណវាដឹងជាអារម្មណ៍វាធំក្លិនអារម្មណ៍ធំក្លិនអារម្មណ៍ស្អុយអារម្មណ៍ក្អូបដល់ប៉ះកាយអារម្មណ៍ស្រួលអារម្មណ៍ក្តៅអារម្មណ៍ត្រជាក់ដល់ប៉ះភ្នែកមកភាសានោះប៉ះភ្នែកមកមានអរូបស្អាតអរូបស្អាតស្រឡាញ់
យល់ទេអរូបអកទូមនោះអត់ចូលចិត្តដល់ពេលវាប៉ះផ្ទប់តាមទ្វារអញ្ចឹងភាសាប៉ះផ្ទប់តាមទ្វារអញ្ចឹងវិញ្ញាណដឹងជាវេទនានេះគាត់ពាក្យវេទនានៅមានន័យថាដឹងជាអារម្មណ៍យល់ទេដឹងជាវេទនាអារម្មណ៍ដល់វិញ្ញាណវាដឹងជាវេទនាអារម្មណ៍ហ្នឹងហើយដែលអារម្មណ៍អញលូតចូលលើផ្លូវអារម្មណ៍លូតចូលក្នុងផ្លូវអារម្មណ៍ធ្វើឲ្យអាវិញ្ញាណហ្នឹងប្រែទៅជាច្រឡំប្រែទៅជាវង្វេងថាខ្លួនឯងជាសត្វយល់ទេអារម្មណ៍អញលូតចូលក្នុងផ្លូវអារម្មណ៍តែម្ដងក្នុងគុណអារម្មណ៍អញនៅ stand by មានន័យថានៅជាប់នៅជាប់ថាអញជាសត្វយល់ទេមិនឧបទានទេគឺតថិយល់ទេអាឧបទាននោះវាមានស្រាប់ហើយយើងក៏មានតែឧបទានហើយយើងដឹងហើយនេះយើងយល់ថាយើងគឺជាវិញ្ញាណឯងក៏យើងនៅមានឧបទានដែរឧបទានមិនអីទេបណ្ណតថិយល់ទេសត្វមានតថិមិនឧបទានទេយល់ទេឧបទានគឺជាការប្រកាន់របស់វិញ្ញាណនៅតាមទ្វារយល់ទេតថិគឺជាការយល់របស់វិញ្ញាណនៅតាមខួរយល់ទេដល់ពេលអារម្មណ៍អញលូតចូលទៅតថិយល់ទេតថិនឹងគឺការយល់ថាមានអញថាអញនេះជាអញយល់ទេមិនឧបទានទេឧបទានណាទោះបីយើងដឹងថាយើងជាវិញ្ញាណទោះបីជាវាច្រឡំថាវាជាសត្វជាព្រលឹងឈឺដូចគ្នាប្រកាន់ដូចគ្នាឧបទានដូចគ្នាយល់ទេប៉ុន្តែយើងអស់តថិអស់សកាយយតថិអស់ការប្រកាន់គំនិតថាកាយជាខ្លួនកាយជាខ្លួនយល់ទេអញ្ចឹងអង្កាលវាលូតចូលក្នុងផ្លូវអារម្មណ៍វាលូតចូលពេលដែលវិញ្ញាណដឹងភាសានោះជាវេទនាយល់ទេកាលវាលូតចូលអង្កាលវាលូតចូលដល់ពេលហើយតថិនោះវាប្រកាន់ភ្លាមថាវាជាសត្វយល់ទេអញ្ចឹងយកវាចេញវិញយកចុងគឺយកអតថិមុនអើច្រឡំថាវាជាសត្វនោះសិនថាហ្គេមលោកីនឹងល្អល្អណាស់ល្អល្អណាស់តិចថាវាលោតចូលទៅនឹងហ្នឹងទៅយកវាចេញទៅណាអត់បានទេគឺថាលំដាប់លំដោយអារម្មណ៍នឹងដឹងទៅណាត្រឡប់ទៅវិញទៅនឹងដែរយល់ទេល្អិតល្អន់ណាស់ហ្គេមលោកីនល្អិតល្អន់ណាស់អញ្ចឹងហើយបានរស់នៅក្នុងលោកីនឹងគេប្រើពាក្យថាត្រូវដឹងខុសដឹងត្រូវដឹងតាណាចូលតាណាចេញវិញធ្វើតាណាឲ្យដឹងខុសដឹងត្រូវដឹងខ្លួនឯងជាវិញ្ញាណខ្លួនឯងជាព្រលឹងឬអត់អីត្រូវដឹងខុសដឹងត្រូវយល់ទេអញ្ចឹងត្រូវដឹងខុសដឹងត្រូវធ្វើម៉េចរៀនយល់ទេសបកត្រូវការស៊ីវិញ្ញាណត្រូវការរៀនបញ្ហាហ្នឹងថ្ងៃទៅរៀនសាលា
មហាវិទ្យាល័យស្គួតយល់ហ្នឹងរៀនហ្នឹងយល់ហ៎ហើយរៀនហ្នឹងទៀតឲ្យដឹងខុសដឹងត្រូវគឺរៀនយល់ហ៎នោះអមក៏រៀនចាំក៏រៀនអភិធម្មចេះទឹកឆ្នាំនេះជាមួយបុត្រជ្រូងមើលគាត់ឲ្យដឹងថាគាត់អត់យល់ផងគាត់អត់ដឹងថាគាត់យល់ឬចាំផងយល់ហ៎ពូប្រាប់ហើយប្រាប់ទៀតតើតាវិញ្ញាណគិតយល់បានវិញ្ញាណដឹងហើយគាត់ចាំនោះវិញ្ញាណដឹងដែរអត់ដឹងមើលរាប់ឆ្នាំលមមមកគាត់មកជួបយើងមកគាត់ស្គាល់ថាដឹងមិនស្គាល់ថាយល់មិនស្គាល់ថាចាំមិនអញ្ចឹងអ្នករៀនអភិធម្មជាមួយអាជារាល់ថ្ងៃគឺថាអត់ដឹងថាខ្លួនឯងយល់ឬចាំទេអញ្ចឹងប្រាប់គេថាមានតែសត្វល្ងងទេមានតែសត្វលបទេដែលរៀនអភិធម្មជាមួយអាជារៀនចេះបើសត្វដូចអញឆ្លាតអញ្ចឹងអញសួររកការយល់ងប់យល់ទេអញសួររកការយល់ងប់យើងគឺជាវិញ្ញាណបើយើងមិនយល់ផងយើងដឹងណាស់មានតែសត្វឈួតទេដែលរៀនចាំបានយល់ទេមានតែសត្វដូចអាមេរិកដូចអីអាកាំងអាមិនខ្យល់អីនោះទេបានរៀនចាំបានយល់ទេចាំធ្វើបានណាពូបច្ចេកទេសហ្នឹងយល់ទេធ្វើផ្ទះធ្វើសបែងធ្វើខ្នល់ធ្វើសាលារៀនធ្វើមន្ទីរពេទ្យធ្វើវិទ្យាសាស្ត្រធ្វើអាគារធំធំទៅយល់ទេអានោះរៀនចាំបានណាប៉ុន្តែវិញ្ញាណរៀនតរយល់បើយល់តជាតិព្រោះងាប់ទៅវាយកឲ្យបានអត់មានយកចាំបានទេយកតការយល់នោះហើយឃើញល្អល្អហើយគឺការយល់នឹងគឺចាំលើខ្សែវិញ្ញាណចាំអីចាំការយល់នឹងអញ្ចឹងបានកើតមកមជ្ឈទៀតវាឆ្លាតនោះព្រោះវាចាំការយល់យល់ហើយហើយបើហែងចាំការចាំហ៊ានបច្ចេកទេសហ៊ានចាំការចាំចាំមុខចាំសំឡេងចាំរូបមន្តចាំអីអញ្ចឹងព្រះអស់នរប្រែតអស់បើអាមេរិកបើអូស្ត្រាលីនោះវាជាប្រទេសល្អមានន័យថាប្រពន្ធនិយាយខុសអញ្ចឹងយល់ទេប្រពន្ធនិយាយថាបានកើតក្នុងនគរកណ្ដាលជាមង្គលដណ្ដំអញ្ចឹងប្រពន្ធនិយាយខុសអញ្ចឹងហើយមានអារម្មណ៍ថាហើយកើតនៅអូស្ត្រាលីកើតនៅបារាំងកើតនៅអាមេរិកហើយសំណាងអញ្ចឹងប្រពន្ធនិយាយខុសចុះយល់ទេអ្នកត្រាស់ដឹងនិយាយខុសចុះប្រពន្ធណាយើងហៅព្រះយើងហៅព្រះយើងហៅព្រះព្រះពុទ្ធព្រះពុទ្ធអញ្ចឹងវាច្រឡំទៅព្រះយេស៊ូវព្រះមូស្លីមព្រះឡាព្រះគេគឺអតិទេពយល់អត់អ្នកបង្កើតផែនដីអ្នកបង្កើតមនុស្សព្រះគេតែព្រះពុទ្ធគឺជាមនុស្សធម្មតាដូចយើងអញ្ចឹងជាអ្នកត្រាស់ដឹងយល់ទេតាមពិតអាពួកហ្នឹងពិបាកណាស់ត្រង់វាយល់ថាពិភពលោកហ្នឹងពិត
យល់ទេវាយល់ថាលោកកៃនឹងពិតដល់ពេលអញ្ចឹងព្រះទាំងអស់ហ្នឹងគឺថាអ្នកបង្កើតអលផែនដីហ្នឹងអត់ទេគឺកម្មវិធីហ្គេមគេទេយើងជាតួអង្គហ្គេមយល់ទេដល់ពេលព្រះពុទ្ធហ្នឹងជាតួអង្គក្នុងហ្គេមដែរយល់ទេអត់មានអត្តាជាអ្នកបង្កើតផែនដីទេយល់ទេអត់មានអត្តាទេក្នុងលោកនេះព្រះពុទ្ធថាអនត្តាអញ្ចឹងដើម្បីដឹងខុសដឹងត្រូវបានហើយគិតទៅដើម្បីដឹងខុសដឹងត្រូវបានដំបងដៃតោះតដឹងថាខ្លួនឯងជាស្អីសិនតោះតដឹងខុសដឹងត្រូវពីខ្លួនឯងសិនបានគ្រប់ទឹកបើខ្លួនឯងមិនទាន់ជាផងខ្លួនឯងឈួនយល់ទេមើលអញសួរយល់យល់ហូតយល់ទេបើខ្លួនឯងមិនទាន់បាត់ឈួនផងខ្លួនឯងទៅរកអីកើតដូចអាមេរិកកាំងដូចអូស្ត្រាលីហ្នឹងទៅហើយចាំមើលតដោពលមកងាប់អស់លីងហេតុអីវងវែងហ្គេមនេះជាហ្គេមអត់វងវែងហើយអ្នកចាញ់ហ្គេមគឺវងវែងយល់ទេហើយមើលវាវងវែងតាំងពីលើហ្នឹងហើយមើលរបៀបវាវងវែងមើលវាអត់ដឹងថាខ្លួនវាជាស្អីខ្ញុំហែងខ្ញុំជាស្អីយល់ទេវាអត់ដឹងខ្ញុំជាស្អីខ្ញុំជប់ដល់ពេលងាប់ទៅនោះមិនបើហែងថានឹងខ្ញុំហែងកុំថាងាប់មើលហែងទៅព្រោះហែងចូលមិនដើមទ្រូងហើយដើមទ្រូងនៅតែហើយទៅស្អីអាខ្លះថាភ្លឹងទៅអាខ្លះថាទៅមួយយេស៊ូវទៅនៅជាមួយមូស្លីមទៅនៅមួយចេះចូលព្រះពុទ្ធអ្នកត្រាស់ដឹងដំណើរធម្មជាតិនឹងប្រាប់ថាអត់អញ្ចឹងទេហើយអត់មានប្រាប់ហើយហែងត្រូវជឿទេគឺហែងគិតមើលទៅឃើញអញ្ចឹងដែរមានន័យថាគ្រប់រឿងដែលព្រះពុទ្ធសម្ដែងហ្នឹងគឺថាហែងគិតយល់អញប្រាប់ហែងតាំងពីដំបូងដែរមិញនោះថាតើតើហែងគិតយល់បានហែងដឹងយល់ទេអញកោតអញកោតគេរៀនដូចអ៊ំអញកោតតែចាំអញ្ចឹងហើយយកដែរងាប់ហើយអញតែមួយម៉ាត់កំព្រមណាអញអត់យល់និយាយមកនឹងអញអត់យល់អញគិតយល់អញសួរងាប់អញសួរបាត់ដៃបាត់ជើងគ្រូនោះអញ្ចឹងមិនអញទៅរៀនអញស្អប់គ្រូសិលធម៌ណាគ្រូសិលធម៌ក៏ដល់ស៊ីបដៅយល់ទេគាត់បដៅធ្វើចេះធ្វើចោះធ្វើចេះធ្វើចោះអញក្តៅណាស់អារឿងបដៅអញហ្នឹងគេថាម៉ែឪបដៅកូនបដៅចៅចង់ឲ្យយើងល្អដូច្នេះត្រូវស្ដាប់ម៉ែឪបដៅទៅអញតែមិនកញ្ចាស់ម៉ែឪអញបដៅថ្ងៃដែរក្តៅអញចង់ឲ្យល្អដែរអញកូនហ្នឹងអញទៅសុំម៉ែឪយល់ទេអញ្ចឹងអញក៏ចង់ឲ្យល្អដែរវាទៅមិនរួចទេក្មួយអាណាបដៅទៅបដៅមកងាប់វាទាល់តែនិយាយហេតុផលទៅអ្នកទាំងអស់គ្នាយល់យល់ទាំងម៉ែក៏យល់កូនចៅក៏យល់ម៉ែឪនឹងគាត់យល់ថាម៉េចបានគាត់មិនធ្វើអញ្ចឹងគាត់យល់ថាម៉េចបានគាត់ធ្វើអញ្ចឹងហើយគាត់ត្រូវប្រាប់កូនចៅនឹងពីរបៀបដែលគាត់យល់នោះគាត់យល់ថាម៉េចកូនកុំធ្វើអញ្ចេះព្រោះអញ្ចេះ
កូនត្រូវធ្វើអញ្ចេះព្រោះអញ្ចេះព្រោះអញ្ចេះព្រោះអញ្ចេះកូនឯងគិតមើលត្រូវអត់យល់ឡើយបើសិនណាជាយើងជាវិញ្ញាណពិតប្រកបគឺដឹងដល់ការយល់ចុងឯងយល់ឡើយប៉ុន្តែវិញ្ញាណដែលវង្វេងថាខ្លួនឯងជាសត្វអត្តាគឺលែងចេះអារឿងបយល់ហើយរោស៊ីតែបដៅយល់ទេដល់ពេលយើងដឹងថាខ្លួនយើងជាវិញ្ញាណបានយើងគ្រប់ទឹកអានោះហើយបានយើងចាប់ផ្ដើមធ្វើអីទាំងអស់ត្រឹមត្រូវធ្វើពុទ្ធប្រាប់ថាណាមានធ្វើណាធ្វើណាសំដីមួយយល់ទេនិយាយបានយើងគប់ទឹករឿងនិយាយយល់ទេមួយទៀតគឺអាជីវៈសម្មាអាជីវៈគឺរោស៊ីចំជីវិតតោះតាយើងដឹងអញ្ចឹងយើងដឹងថាខ្លួនយើងជាស្អីអាសបកនេះជាស្អីបានយើងដឹងថាយើងទៅរោស៊ីប្រមាណឲ្យគ្រប់ទឹកយល់ទេដោយអាមេរិកកាំងសង្ហៃដោយអូស្ត្រាលីអត់ដឹងខ្យល់អីទៅទៅរោស៊ីយើងយកមកឲ្យក្បិលហើយដឹងក្បិលនឹងស្អីនៅអត់ដឹងក្បិលជាស្អីផងយល់ទេហើយយើងទៅរោស៊ីយកមកឲ្យក្បិលហ៎យើងអត់ដឹងខ្លួនយើងជាស្អីផងយើងជារបស់មួយដែលមានវិញ្ញាណយល់ទេយើងជាវិញ្ញាណយល់ទេហើយរបស់មួយនេះហែងអត់ដឹងទេដល់ពេលហែងដឹងចុងហើយហែងមិនយល់ទេហែងមិនដឹងថារបស់ហ្នឹងត្រូវការអីទេត្រូវការស៊ីដើម្បីរស់អូទូសាប់ហែងហែងមិនដឹងសបកហ្នឹងត្រូវការសាកថ្មទេយល់ទេហើយហែងទៅយកលើសមកហើយយកទឹកមកស្រូចលើវាយកស្អីមកអូយកភ្នែកយកមកគូចាំគូអីនេះគូចាំដាក់ទូសាប់នេះហែងស្គួតទេអីហើយគេថាប្រាប់ហើយប្រាប់ទៀតណារស់នៅក្នុងលោកីត្រូវដឹងខុសដឹងត្រូវត្រូវគូចាំអត់អញមើលទៅខ្មាស់គេហ្មងណាយល់ទេដល់ពេលគេដឹងតែឯងដឹងដើរទៅដូចស្រាតគេមើលស្គាល់ឯងឯងស្គាល់គេយល់ទេខ្មែរហៅអាមេរិកកាំងហាកាំងកាំងត្រូវណាស់អាគ្មានដឹងខ្ចល់អីអាកៀងនឹងមានន័យថាអត់វិលវាកៀងមានតែស្រីខ្មែរណាហើយគិតមើលអាណានិគមបារាំង90ឆ្នាំអត់មានស្រីខ្មែរណាយកប្តីបារាំងមួយហើយគិតមើលស្រីខ្មែរល្អប៉ុណ្ណាយល់ទេគាត់ដឹងណាស់អារម្មណ៍ណាអារម្មណ៍គាត់ស្គាល់ខុសស្គាល់ត្រូវណាស់គាត់អាណាចាប់លោកគាត់គាត់យកទេយើងអារម្មណ៍ឥឡូវឲ្យតែគេចាប់បានហើយយកគាត់ថាចោលនោះដែរចាប់គេយកធ្វើប្តីមកចោលនោះអើយឯងដឹងត្រូវយកចោលយកអពុចាំលោមយល់ទេយកទេស្រីខ្មែរ90ឆ្នាំហើយមើលអត់មានយកអាប្រាំងមួយសៀមអានអានិគមអង់គ្លេសយកកូនអង់គ្លេសឥឡូវបានប្រឡងវកញ្ញារាល់ឆ្នាំហ្នឹងមើលយួនយកប្រាំងយកលហូតដល់ដូរអសរវិញទៀតណា
អសរយួនរងៃតួអសរសិស្សប្រាំងទាំងអស់ហើយលោកកៃអញមើលឃើញថាយួនឆ្លាតយល់ទេបន្តដំណើរធម្មជាតិអត់ទេអត់ដឹងខុសអត់ដឹងត្រូវអត់ដឹងថាអាប្រាំងមកយោដីគេនឹងចោទេខ្មែរថាប្រាំងចោទតាមកឲ្យខ្មែរបងពុនគាត់ខឹងចងប់គាត់ថាហេល្មិចមិនបងពុនអញទៅស្រែខ្លួនអញហើយជួយធ្វើពីកាតហើយមកយកពុនមិនបើថាសុំឲ្យយល់ទេបើថាមកយកពុនគាត់ថែមទាំងពាក្យគាត់ថាពុនអាកោយល់ទេពុនអាកោខ្មែរដឹងខុសដឹងត្រូវហ្គេមលោកីបើសិនណាជាខ្មែរមិនដឹងខុសដឹងត្រូវអញ្ចឹងណាខុសហ្គេមលោកីបាត់ហើយហ្គេមលោកីគឺថាព្រំរក្សាលោកនឹងត្រូវចុះមកផែនដីកដាលយល់ទេពពុតត្រាស់ដឹងនៅឥណ្ឌាណោះយល់អត់អញ្ចឹងមេរៀនពពុតអត់បាននៅទឹកដីកដាលទេនៅឥណ្ឌាណោះយល់ទេហើយព្រំត្រូវចុះនឹងយល់ទេអញ្ចឹងអញទៅពឹងគេនោះពឹងប្រងសោណាស់ហើយនឹងអ៊ុត្រាយល់ទេព្រោះពីរអ្នកនោះជាព្រះអរហន្តនិយាយជាមួយព្រំរសាលោកនោះបានអញពឹងឲ្យយកនោះមានរឿងប្រពន្ធនោះមកដាំបដោះទឹកដីកដានេះយល់ទេម៉ែចូលពាក្យសង្ស្កឹតពាក្យបាលីនឹងទឹមតក្រោយតាអង្គការមិនមែនពាក្យខ្មែរទេយល់ទេពាក្យបាលីសង្ស្កឹតនឹងពាក្យឥណ្ឌាឯងយល់ទេពាក្យប្រពន្ធទេហើយយកមេរៀនប្រពន្ធនឹងមកដាំបដោះនឹងហើយដល់ពេលប្រាំងវាវាយឲ្យដោអសរនេះគាត់មិនដោគាត់អត់ដោទេយួនវាយដោបាត់ហើយឃើញទេខ្មែរបើខ្មែរដោខុសគេមិនហ៎អញខំប្រឹងយកមកដាំបណ្ដោះនៅទឹកដីសវណ្ណភូមិហើយដល់ពេលប្រជាពលរដ្ឋដូរអសរបាត់ដល់ពេលព្រំចូលមកធ្វើម៉េចបើអញចេះតែពាក្យនីហ្នឹងយល់ទេមនោសញ្ចេតនាមនោរម្យពាក្យវេទនាអីហ្នឹងពាក្យនីយល់ទេហើយខ្មែរឡើងចេះទៅជាភាសារបស់គាត់មានន័យថាការចូលមកដំបងដៃនោះគឺថាគាត់យល់ធម៌មែនតើបានគាត់ស្គាល់ពាក្យវេទនាអីវេទនាមួយខ្មែរហ្នឹងឯងវេទនាគឺបាក់យល់ឡើយគាត់ចាំតាវេទនាបាក់ហ្នឹងទេអាវេទនារំហ្នឹងគឺអត់ដឹងទេវេទនាមានន័យថាជាអារម្មណ៍ដែលដឹងជាវេទនាវេទនាមានទុក្ខវេទនាមានសុខវេទនាមិនទាន់ប្រហាក់ទេមិនថាឲ្យតែវេទនាគឺពិបាកទេសុខវេទនាយល់ទេគឺអារម្មណ៍វេទនាអារម្មណ៍ដឹងវេទនាយល់ទេវិញ្ញាណដែលហៅថាវិញ្ញាណដឹងគឺវិញ្ញាណដឹងជាអារម្មណ៍យល់ទេជាវេទនាអារម្មណ៍អញ្ចឹងហែងរាល់ថ្ងៃហ្នឹងវិញ្ញាណហ្នឹងគឺអាខ្ញុំមានអារម្មណ៍អញសិតទឹកអញចង់ទៅណាទៅនោះឃើញអានោះហើយអានោះវិញ្ញាណអូប៉ុន្តែដែលហៅថាវិញ្ញាណដឹងគឺវិញ្ញាណដឹងជាវេទនាយល់ទេវិញ្ញាណដឹងជាអារម្មណ៍គឺថារស់ក្នុងលោកិយត្រូវដឹងខុសដឹងត្រូវមិនបានទេកម្មវិធីហ្គេមនេះហ្គេមដឹងខុសដឹងត្រូវសមាតថេហើយមើលឃើញទេសមាពាក្យថាសមានឹងគឺថាត្រឹមត្រូវសមា
ព្រះសម្មាសម្ពុទ្ធឃើញទេព្រះត្រឹមត្រូវយល់ទេហើយយើងសម្មាទិដ្ឋិយល់ទេព្រះសម្មាសម្ពុទ្ធឃើញទេសម្មាទិដ្ឋិឲ្យតែមច្ឆាទិដ្ឋិគឺនរោទាំងអស់អវវេងយល់ទេអមច្ឆាមច្ឆាមច្ឆាគឺប្រឆាំងជាមួយនឹងសម្មាសម្មាទិដ្ឋិមច្ឆាទិដ្ឋិយល់អត់ហ្គេមនេះជាហ្គេមសម្មាទិដ្ឋិហើយឃើញវិញ្ញាណដឹងនៅ6កន្លែងណាប៉ុន្តែសរុបទៅ2របៀប6កន្លែងប៉ុន្តែ2របៀប6កន្លែងដឹងតាមទ្វារនេះ5កន្លែងណាដឹង5កន្លែងតិចភ្នែកច្រមុះដាតកាយយល់ទេ5កន្លែងហ្នឹងតែមួយរបៀបទេគឺដឹងថ្នាក់ពណ៌ត្រូវយល់ទេដឹងថ្នាក់ពណ៌ត្រូវអត់មានតិដ្ឋិយល់ទេហ្គេមនេះជាហ្គេមសម្មាតិដ្ឋិអញ្ចឹងតិដ្ឋិអត់មាននៅទ្វារទេយល់ទេជាការដឹងត្រឹមត្រូវរបស់វិញ្ញាណប្រើទ្វារគូយល់ទេសម្មាទិដ្ឋិជាហ្គេមសម្មាទិដ្ឋិកូនរស់ក្នុងលោកីយ៍ត្រូវដឹងខុសដឹងត្រូវព្រោះគាត់ធ្លាប់យល់ធម៌នោះកម្មពូជជាពូជគឺពូជជាពូជមិនឈួតដែលស្គាល់ពីកម្មយល់ទេយល់ធម៌កម្មពូជជាពូជាដែលស្គាល់ពីកម្មស្គាល់ធัวយល់ទេដល់ពេលគាត់ស្គាល់ធัวគាត់ប្រាប់កូនគាត់ថាកូនដឹងខុសដឹងត្រូវមិនសយុទ្ធទេកូនដឹងខុសដឹងត្រូវមិនសយុទ្ធទេដល់ពេលយួនវាថាអត់ទេកូនយោដូចគេអត់តយើងឆ្លាតយើងយោរបស់គេគឺមិនសយុទ្ធទេយល់ទេសរសើរយួនថ្ងៃសរសើរគាំងថ្ងៃចុងលប់មិនដឹងអីផងលប់មិនគេគឺលប់មិនដឹងថាខ្លួនឯងជាស្អីបើមិនទាន់ស្គាល់ថាក្បិលនឹងជាស្អីផងហើយទៅរោស៊ីឲ្យក្បិលបានហ៎យល់ទេអញ្ចឹងដើម្បីទៅរោស៊ីថាទៅធ្វើរឿងអីក៏ដោយកុំថារោស៊ីទៅធ្វើរឿងអីក៏ដោយក៏ត្រូវតែដឹងត្រូវអំពីខ្លួនឯងមុនណាឲ្យដឹងថាខ្លួនឯងជាស្អីជារបស់មួយដែលមានវិញ្ញាណរបស់នឹងគឺសបកសបកវាអត់មានទាទេណាយល់ទេគឺអវិញ្ញាណអ្នកគិតឲ្យតាវាអត់ទាទេនេះវាមិនមែនថាអញចង់ពាក់មាសអញចង់គូចាំវាមិនថាណាអវិញ្ញាណគូឲ្យតាហើយវិញ្ញាណវាថាគូឲ្យវាណាវិញ្ញាណគូកើតបើវិញ្ញាណវាគូកើតនោះដល់ពេលវាងាប់ទៅហើយមិនយកស្អីទៅត្រងវាកុំឲ្យវាចេញយល់ទេវាមិនគូកើតទេវាគូមិនកើតគូលើសបកនេះឈួតទេលើកដៃគូអញ្ចឹងទៅនឹកឃើញអញដូចឈួតតែមិនតាមពិតបើស្នាវាដាក់ភ្នែកតនេះមួយតនេះមួយដល់អត់គូយប៉ុន្តែភ្នែកហ្នឹងប្រាប់យករូបវាដាក់ឲ្យដើមគ្នាចេះដល់ពេលអញ្ចឹងទៅទៅជាមានមុខទៅតាមពិតប្រាប់យកព័ត៌មានដល់នេះអានេះប្រាប់យករូបអានេះប្រាប់យកក្លិនបើប្រាប់យកក្លិនដល់តនេះដាក់តនេះហើយយល់ទេដាក់ប្រឆិតប្រឆឹងកុំឲ្យមនុស្សនឹងវាច្រឡំថាអានឹងមុខយល់ទេដល់ពេលដាក់ជុំគ្នាទៅអូយស្អាតហ្នឹង
ហ្គេមវាប្រឡំទេវាប្រឡំថាអាតួណាដែលវិញខ្លះនោះរួព្រោះហ្គេមហ្នឹងហ្គេមសមាធិថេអាណាមវិញថានឹងមុខខ្លួនឯងខ្លះគឺនោះរួយល់ឲ្យតែមកវិញមនុស្សភ័យណាស់រឿងស្លាប់មនុស្សចុះរួធ្វើបាបគេចុះរួប៉ុន្តែអាធ្វើបាបអាស្លាប់គេនឹងក្រោយមោហៈតើក្រោយវិញតើវិញមុនតើយល់ទេវិញមុនវិញតាមវិញលែងដឹងខុសដឹងត្រូវហ៎ពាក្យថាវិញយល់ទេវងវិញមោហៈមោហៈជាធរនាំទៅអបាយភូមិមិនមែនស្លាប់គេជាធរនាំទៅអបាយភូមិទេមោហៈយល់ទេមោហៈគឺប្រឆាំងនឹងកម្មវិធីហ្គេមគេកម្មវិធីហ្គេមគេសមាតថៈអត់មោហៈយល់ទេដល់ពេលយើងដឹងថាខ្លួនយើងជាស្អីហើយបានយើងនិយាយត្រូវពាក្យសម្ដីត្រូវជាពាក្យសម្ដីនៃវិញ្ញាណដែលវិញ្ញាណប្រែទៅជាអារម្មណ៍ហើយអារម្មណ៍គិតហេតុផលយល់រួចហើយក៏ប្រើមាត់ហ្នឹងបញ្ចេញចំណេញនោះមកជាពាក្យសម្ដីនៃអារម្មណ៍យល់អាហ្នឹងបានសមាវិចាយល់ទេមួយទៀតសមាកម្មន្តៈសមាកម្មន្តៈគឺបញ្ចេញកម្លាំងកម្មន្តកម្មន្តកម្មន្តគឺកម្លាំងយល់ទេហើយធ្វើអីក៏ដោយឲ្យតែហែងបញ្ចេញកម្លាំងសមាកម្មន្តៈឬមជ្ឈាកម្មន្តៈទាំងអស់បើហែងធ្វើដើម្បីបំរើឲ្យអត្តាសូម្បីតែហែងលើកដីមកពីហែងយកមកធ្វើផ្ទះហែងតុបតែងផ្ទះហែងឲ្យស្អាតស្រស់អីអីអញ្ចឹងអារម្មណ៍ហែងអត្តាយល់ទេអានោះវិញហែងយល់ទេហែងមើលអញធ្វើផ្ទះឈើធ្វើផ្ទះអីអញ្ចឹងព្រោះផ្ទះអញមានអារម្មណ៍អារម្មណ៍យល់អញមានអារម្មណ៍ថាផ្ទះគេធ្វើសម្រាប់នៅយល់ទេគេមិនធ្វើសម្រាប់លម្អទេធ្វើសម្រាប់អ៊ូតគេទេយល់ទេអញ្ចឹងអញធ្វើសម្រាប់នៅធ្វើអញ្ចឹងនៅបានហើយស្រួលបោសស្រួលអីយល់ទេស្អីស្អីមកអីកវត់ទៅក្រុមអស់លីងបើហែងធ្វើសម្រាប់អ៊ូតគេមើលមិនធ្វើអញ្ចឹងបើទៅបីធ្វើក៏មិនធ្វើឈើអញ្ចឹងណាធ្វើឈើវាថោកធ្វើវាក្រដល់ពេលអញ្ចឹងអញមានលុយណាស់ទៅទិញឈើល្អធ្វើវាថ្លៃយល់ទេអញ្ចឹងទិញធ្វើអន់អន់អញ្ចឹងហើយធ្វើផ្ទះពោះធ្វើដើម្បីនៅអត់មានធ្វើដើម្បីអួតគេទេអួតគេតើអត្តាយល់ទេអានេះវិញ្ញាណហ្នឹងយល់ទេសម្មាកម្មន្តៈសម្មាកម្មន្តៈហើយសម្មាអាជីវៈសម្មាអាជីវៈតរោស៊ីរោស៊ីតើតាឯងដឹងថាខ្លួនឯងនឹងជាស្អីរោយកមកឲ្យស៊ីតាមស៊ីគ្រប់ណាយកមកស្លៀកពាក់យកមកធ្វើផ្ទះនៅធ្វើអីមកល្មមគ្រប់គ្រាន់បានហើយអញ្ចឹងបានពួកបារាំងនឹងវាថាខ្មែរជិលយួនបានសាខ្មែរដេកមើលស្រលដោះយួនគេធ្វើការចង់ងាប់ចង់រស់ទៅសរសើរអាខូចយល់ទេដល់ពេលខ្មែរគាត់ទៅសួរវិញគាត់ថាយកមកធ្វើអីបងយកមកធ្វើអីហាបើស៊ីគ្រប់ហើយយកមកធ្វើទៀតខ្ញុំអត់មានខ្វះស៊ីបងគាត់សួរថាខ្ញុំខ្ជិលខ្ញុំយំធ្វើអីបងយកអសន្តិកិច្ចប្រទេសយើងរួចចម្រើន
អូយដឹងរីកចម្រើនទៅណាសេដ្ឋកិច្ចធ្លាក់បឹបសេដ្ឋកិច្ចធ្លាក់គាត់ថាសេដ្ឋកិច្ចធ្លាក់មិញខ្ញុំធ្វើស្រែហើយដាំចេកដាំអីស៊ីទៅរួចហើយទឹកដីកដាលណាហើយមើលទឹកដីយើងអត់សម្បូរភេងកាតអត់សម្បូរស្អីស្អីដូចទឹកដីគេដែរប៉ុន្តែហេតុអីមិនគេថាទឹកដីកដាលទឹកដីសំណាងព្រោះមនុស្សគឺសម្បកមួយនិងវិញ្ញាណមួយទៅត្រូវកាតាស៊ីទៅអាប្រទេសសម្បូរភេងកាតវិញអីហើយមើលអារ៉ាប់មើលតរកដាំអីបានស៊ីតាទេនោះហើយថាមានប្រទេសអ្នកមានប្រទេសកាណាប្រទេសអីសម្បូរណាស់រ៉ែនោះរុស្ស៊ីនោះអូហើយអត្តាហាបានហើយទៅជីករ៉ែហើយទៅស៊ីរួចហើយស៊ីរួចគឺខ្មែរហ្នឹងហើយដាំស៊ីសម្បូរហើយមើលសុកសៀមរៀបហើយមើលទឹកដីអ្នកមានបននៅហើយមើលអត់មានរ៉ែបើមានរ៉ែគឺខួងហើយជីកខ្ទេចគ្មានបានអ្នកមានបននៅទេទឹកដីអ្នកមានបននៅទឹកដីសម្បូរភោគទ្រព្យហ្នឹងហើយភោគផលហ្នឹងហើយសម្បូរភោគទ្រព្យមិនមានសម្បូររ៉ែណាយល់ទេហើយយើងសង្ឃ័យអូយប្រទេសអាមេរិកគឺអ្នកមានប្រទេសអារ៉ាប់គឺមានណាស់សាភីងកាតចាំមើលវាយវាស៊ីភីងកាតអាណាចិតណាឯងកុំភ្លេចឯងចាំមើលចូលទៅក្នុងដីវិញទាំងអស់ព្រោះហែងដឹងណាហែងដឹងជាធាតប៉ុន្តែតាមពិតទៅភីងកាតហ្នឹងជាកម្លាំងធាតទេកម្លាំងធាតវាមានកម្លាំងសុទ្ធនៅត្រោពីក្រោមដល់ហែងមើលឃើញតែកម្លាំងធាតនេះនៅពីលើនេះយល់ទេដល់ហែងទាញយកមកពឹបអញ្ចឹងទៅហែងអត់ដឹងកម្លាំងសុទ្ធត្រូវក្រមទេដល់ពីកម្លាំងសុទ្ធត្រូវក្រមដល់រៀបចំផែនដីថ្មីកម្លាំងសុទ្ធទាញទៅវិញវាទាញដូចចូលដល់កន្លែងដើមវិញហែងមើលឃើញតែកម្លាំងធាតទេយល់ទេអត់មើលឃើញកម្លាំងសុទ្ធដែលត្រូវពីក្រមកម្លាំងធាតទេកលាបៈវិលចេញមកកម្លាំងសុទ្ធមួយកម្លាំងធាតមួយហែងឃើញតែកម្លាំងធាតហែងយកមកហើយចាំមើលវាទាញទៅវិញរៀបចំផែនដីថ្មីរៀបចំហ្គេមវគ្គថ្មីមួយវគ្គមួយវគ្គចូលទៅក្នុងដីវិញភ្លឹបអស់លីងយល់ទេទៅជាមួយគ្នាទាំងអស់អ្នកជីកអ្នកអីទៅកប់នឹងទៅថាទាំងអស់អាអ្នកឡើងចុះប្រមាណអីទៅទាំងអស់យើងបើសិនជាយើងយកដែរដូចយើងយកឡានយកម៉ូតូគេអញ្ចឹងណាតាមពិតមនុស្សវាអត់ត្រូវការឡានម៉ូតូទេគឺថាត្រូវការតាក់ស៊ីរស់ហើយដើរទៅយល់ទេប៉ុន្តែបើយើងគេដល់សម័យកាលដែលគេប្រើឡានម៉ូតូគេប្រើអីនឹងហើយយើងប្រើគេទៅឲ្យតែអត់អារម្មណ៍អញអត់ផ្លូវអារម្មណ៍ខុសគឺហែងអត់មានសោយកម្មអារម្មណ៍ហែងទេបើហែងលុបដៃទៅយកនឹងតណ្ហាផ្លូវអារម្មណ៍ហែងខុសដូចគ្នាអូអាកម្លាំងធាតុតែគេយកមកខុសហែងលុបដៃទៅយកខុសទៀតទាំងអស់ហ្គេមនេះគឺមិនបានទេមានតែហែងរស់នៅដឹងខុសដឹងត្រូវនឹងឯងស៊ីមួយរស់ដេកក្នុងទៅសមាកម្មន្តៈ3ណាសមាអាជីវៈ1សមាវិជ្ជា1សមាកម្មន្តៈ1បញ្ចេញកម្លាំងឲ្យតែបញ្ចេញកម្លាំងដើម្បីតណ្ហាអត់ត្រូវទាំងអស់យល់ទេបើហែងធ្វើតែបើហែងធ្វើដើម្បីបម្រើដូចយើងរាល់ថ្ងៃធ្វើជូនច្បាធ្វើអីធ្វើអីធ្វើទូគ្នាលេងអត់ទេត្រូវហើយសមាកម្មន្តៈយល់ទេមួយទៀតគឺសមាវិជ្ជាមៈសមាវិជ្ជាមៈព្យាយាមហើយព្យាយាមធ្វើអីព្យាយាមរៀនសូត្រព្យាយាមរៀនអីនោះហើយព្យាយាមរៀនហើយដឹងរៀនអីដែរអត់រៀនធម៌ណែហ
ហើយព្យាយាមទៅរឿននៅអាមេរិកហាវើតហើយបានសញ្ញាបត្រធំហើយព្យាយាមឡប់ទេហ៎សមាវិយមៈដែរទាំង4ហ្នឹងសមាវិចាសមាកម្មន្តសមាអាជីវៈនិងសមាវិយមៈជាទួសិលយល់ទេអត់ទាំង4ហ្នឹងគឺអត់សិលនរោយល់ទេហែងទេដែលថាហែងចិត្តល្អម៉ែហែងចិត្តល្អអញ្ចឹងគាត់មានសិលហែងទេថានោះប៉ិនកម្មវិធីហ្គេមគេអត់ថាទេឲ្យតែវិញអត់សិលហើយយល់ទេហែងមើលផ្លើអារម្មណ៍ទៅផ្លើអារម្មណ៍គឺតណ្ហាតណ្ហាហែងគិតមើលតណ្ហាគឺជាអារម្មណ៍សត្វអារម្មណ៍អត្តាយល់ទេអារម្មណ៍អត្តាលោតចូលផ្លើអារម្មណ៍នៅពេលណានៅពេលដែលវិញ្ញាណដឹងភាសានោះជាវេទនាអញ្ចឹងលើសមួយមកពីកលាបៈមកគឺមានតែកម្លាំងធាតកម្លាំងធាតធ្វើសម្បកយល់ទេកម្លាំងសុទ្ធធ្វើវិញ្ញាណសម្មាវេចាគឺជាពាក្យនៃអារម្មណ៍វិញ្ញាណវិញ្ញាណគិតយល់ហើយដល់ពេលហែងមានអត្តាអារម្មណ៍ហែងចង់ល្បីនោះណែអារម្មណ៍ហើយអញ្ចឹងមានពាក្យនៃអារម្មណ៍យល់ណាញ៉ៃបើអារម្មណ៍នឹងហែងហីហែងចង់ល្បីហីនឹងភូតដែរហែងថាភូតឬមែនតែភូតគេអីចេះចុះអានោះហែងថាទេយល់ទេកម្មវិធីហ្គេមគេថាអត់ចង់ទេអាណាមានអញសភូតអស់ភូមិមិនជាសម្ដីនៃអារម្មណ៍យល់ទេដែលហៅថាវិញ្ញាណដឹងគឺវិញ្ញាណคล้ายទៅជាអារម្មណ៍ហើយវាអារម្មណ៍គិតយល់ហើយនិយាយទៅអានឹងសមាវិចាដូចអញនិយាយហ្នឹងសត្វតែពាក្យនៃអារម្មណ៍យល់ទាំងអស់យល់ទេដល់ពេលអាគ្រូធំធំហើយគិតមើលអារម្មណ៍វានឹងអញអាខ្ជាយនឹងអញអារម្មណ៍ហើយតាំងវិញនិយាយចេះមានអារម្មណ៍យល់ទេភូតទាំងអស់អញ្ចឹងហើយបានថ្ងៃក្រោយដល់ពេលវាសឹកមកពីបួសសឹកមកពីបួសវិញជន់សម្ដីខ្លួនឯងរហូតព្រោះមិនមែនជាសម្ដីនៃអារម្មណ៍យល់បើសម្ដីដោយអារម្មណ៍យល់អញហើយគិតមើលរាប់ពាន់មកហើយទៅយកមកអញអត់ប្រកែកទេពាក្យអញទាំងអស់អញគិតឡើងវិញចុយអញយល់មិនអូអញយល់អញ្ចឹងមិននិយាយអញ្ចឹងដល់ពេលអក្សាវិញវាអត់យល់ចង់ផងវានិយាយត្រូវតាយល់ទេបួសជាដល់មកភេទអីណាសឹកមកវិញជាហីណាភេទបើយើងសឹកវិញជាហីណាភេទឈប់ទេសនាទៅអីវានិយាយត្រូវតាដល់ពេលហើយទៅដល់ពេលវាសឹកមកនិយាយទៀតឃើញទេព្រោះវាមិនមែនជាពាក្យនៃអារម្មណ៍យល់អារម្មណ៍វានៅមានណែយល់ទេហើយដល់ពេលវានិយាយហ្នឹងវានិយាយគេសើតាយល់ទេអញ្ចឹង3អ្នកវារស់នៅក្នុង3អ្នករហូតគឺវាមួយអត្តាមួយវិញ្ញាណមួយសវៈមួយ3អ្នកអញ្ចឹងហើយបានជាអាតណ្ហានឹងអត់បំពេញបានព្រោះវាអត់ឫគល់ឫគល់វាមានតែវិញ្ញាណមួយហើយនឹងសវៈមួយអានេះអត់ឫដល់អត់ឫយើងដាក់មិនយើងដាក់មិនហាតណ្ហាអត់បានទេបានថ្ងៃហ្នឹងរៀងសុបាយចិត្តស្អីទៅទៀតបានប្រៃបងឯងបើនៅផ្ទះប៉ណ្ណេះអូនរៀងសុបាយចិត្តណាអូនសុបាយចិត្តណានៅបានតែ2-3ថ្ងៃហ្នឹងរៀងអីទៀតឡើអត់អត់ពេញទេខែតអីមិនអត់ពេញថាព្រោះវាអត់មានយល់ទេដោយហាញយូសອບឃើញនោមអញ្ចឹងហាញបាននោមហ៎អញ្ចឹងហាញនៅឈឺចុះហាញយូសອບឃើញស៊ីបាយហាញបានស៊ីទេ
មិនបានស្អីបងយូសបឃើញស្អីទឹកហើយឯងផឹកទឹកហើយមិនបានផឹកទេនៅតែឃ្លានរហូតអារម្មណ៍រហូតមកពីឯងបំពេញអារម្មណ៍វែងអារម្មណ៍ដែលអត់មានយល់ទេអញ្ចឹងបានអាមេរិកកាំងរុញអុយវាបំពេញតន់ហាអត់អត់ចប់ទេអត់ពេញទេគឺថាវាឡើងទៅដល់ឋានប្រច័នឋានអីនោះឆ្លោះគ្នានោះអត់ឈប់ទេយល់ទេហើយហ្គេមហ្នឹងគឺហ្គេមសមាតថៈសមាដឹងហើយគូនឹងសមាដឹងគឺវិញវាវិញអញ្ចឹងបានប្រពុតប្រាប់ថាបានកើតក្នុងនគរកណ្ដាលជាមង្គលដ៏ដំប៉ុន្តែលោកីមើលឃើញថាអត់ណាស់គឺតួឯងទៅតាមពិតណាតួឯងទៅបើក្នុងគុណណាហែងចូលចិត្តលេងធ្វើតួឯងយល់ទេកំសត់ណាយល់ទេដល់ game នេះគឺថាហែងចូលលេងមែនតែនអត់ចង់ធ្វើតួកំសត់ទេ game សមាដឹងសមាដឹងមានន័យថាដឹងត្រូវយល់ទេដឹងត្រូវការពីហែងមុនចូលលេងគុណណាហែងចង់ធ្វើតួឯងដល់ពេលហែងចូលលេងទៅហែងមិនចង់ធ្វើតួឯងនឹងទៀតបានត្រូវសមាដឹងដល់ពេលចូលលេងទៅចូលលេងលេងច្រឡំចង់ធ្វើតួឡើងផឹកឡើងស៊ីទៀវតួអញ្ចឹងបើហែងចេញមកក្រៅហ្គេមមើលស្អប់អាតួនោះផឹកឡើងស៊ីទៀវផឹកឡើងស៊ីទៀវតួអំយ៉ងទេមិនតួឯងទេអញ្ចឹងណាហ្គេមនេះជាហ្គេមមនោសញ្ចេតនាយល់ទេតើតតួនឹងមានមនោសញ្ចេតនាក្នុងចិត្តបានលេងតួហ្គេមនឹងកើតព្រោះហែងធ្វើម៉េចឥឡូវគិតមើលឥឡូវហែងថាហែងមិនចេះរស់នៅស្រុកខ្មែរទេហែងរត់ទៅអាមេរិករត់ទៅអាមេរិកអាតហែងនៅសឹបហែងនៅសឹបអារម្មណ៍ហែងសឹបមានន័យថាអារម្មណ៍ហែងតណ្ហាបានហែងសឹបកើតអារម្មណ៍ហែងតណ្ហាទៅរក់ឡើយអារម្មណ៍ខុសវិញហែងនៅកន្លែងពិបាកនេះបើហែងតណ្ហាបើហែងតណ្ហាហែងបាក់ងាប់យល់ទេអញ្ចឹងទៅនៅទៅណាថានៅក្នុងពិបាកហ្នឹងហើយមានមនោសញ្ចេតនាហ្នឹងបានរស់បានហ្គេមហ្នឹងអញ្ចឹងមើលដូចអញ្ចឹងអញនឹកឃើញថាបើឧទាហរណ៍ថាអញហ្នឹងគេឲ្យបានលុយបើចិត្តអញចង់មកប្រមាណថាត្រូវបានប៉ុណ្ណឹងចុះហើយលេងអញតាំងពីកើតមកមានលុយរហូតចាយចាយមិនអស់ទេអញគិតមកដល់ឥឡូវលុយចាយអស់ហើយអាពេលលាពេលលាដែលយើងចាយរួចអស់ហើយអញ្ចឹងគ្មានបានអីតិចចំណេះដឹងក៏អត់បានអាណាអញឲ្យទៅយ៉ាងម៉េចឲ្យទៅច្រើនណាស់មិនបះចិត្តវាទេអត់បានទេមនុស្សវិបយុទ្ធអីហើយនឹងអនុសាវរីយ៍គឺពេលអញអត់ក្រអាណាធ្វើម៉េចដាក់អញធ្វើម៉េចដាក់អញប្អូនណាជួយអញស្អីអីអីខ្លាំងអនុសាវរីយ៍កើតមាននៅក្នុងគ្រាក្រទាំងអស់អាស្គាល់ចិត្តមិត្តក៏ស្គាល់ក្នុងគ្រាក្រស្គាល់ចិត្តសត្រូវក៏ស្គាល់ក្នុងគ្រាក្រដល់ពេលអញគិតឡើងវិញថាអញអត់មានលុយអញ្ចឹងលះហេមលហាមវេទនាដោយកាលអីអញ្ចឹងខ្លះអញថាត្រូវបើមានលុយរហូតមកសบายតែពេលនោះទៅណាដល់ពេលកន្លងហួរមកទៅទេត្រឡប់ទៅក្រោយវិញមើលដែលហៅថាវិញ្ញាណដឹងគឺវិញ្ញាណដឹងជាអារម្មណ៍ហើយដឹងជាអារម្មណ៍ទៅទេយល់ទេរាល់ថ្ងៃហ្នឹងគឺថាដឹងអត់ត្រូវច្រើនណាស់លើលោកដូចអ្នកកាន់អំណាចថ្ងៃតាមពិតដែលហៅថាវិញ្ញាណដឹងគឺវិញ្ញាណដឹងជាអារម្មណ៍ហើយអារម្មណ៍ដឹងត្រូវមានអារម្មណ៍ដឹងថាអត្តតំណែងទួនទីធ្ងន់
ហើយគាត់ថាអត់ធ្ងន់ទេសบายណាស់ទន្លើមគឺត្រូវមកយកមកកាន់នឹងដៃវិញសមាទថេរមជ្ឈាអារបស់ធ្ងន់សោះមានអារម្មណ៍ថាសบายហ្គេមសមាទថេយល់ទេហ្គេមដឹងត្រូវហើយមនុស្សសម័យឥឡូវនេះសម័យលោកក៏សម្ភារៈវាពុលខ្លាំងណាស់ដល់ពេលអ្នកមានបនចុះមកនេះអញណាអញប្រាប់ថាបពុតគុំដល់អញដែរអារឿងបត់ពិសោធន៍ក្នុងការទុតធៈមនុស្សសម័យលោកក៏សម្ភារៈហ្នឹងគឺថាមកបពុតមកត្រូវទេសម័យហ្នឹងគឺអញគឺថាមនុស្សវាវិញច្រើនហើយអញ្ចឹងប្រមូលអំនឹងវិញនឹងមកបញ្យលឡើងវិញនឹងអូយយ៉ាប់ណាស់ពពុតត្រាស់ដល់មកមនុស្សនឹងព្រៃទូនយីដល់ពេលសម័យអញនឹងគ្រូសម័យវិញរត់ទៅដងហើយចំណាំទៅគេថាកាប់ខ្លះអត់មានពពុតត្រាស់ដល់ឯងជាកាប់ល្ងិតហើយលឺល្ងិតហ្នឹងហើយលឺថាម៉េចដែរក្នុងអារម្មណ៍យល់មកហើយល្ងិតហ្នឹងមានន័យថាលោកកៃភ្លឺណាស់វុទ្ធជាសាសជើងនឹងទៀតបណ្ណាអាកັບនោះហើយដែលវិញ្ញាណធរណរួច្រើនជាងគេអានោះឯងកាប់ល្ងិតសម្រាប់វិញ្ញាណយល់ទេនេះអាសម័យឥឡូវហើយថាសម័យជឿនលឿនតាមទ្វាទាំង5ទេតាមពិតកម្មវិធីហ្គេមគឺល្ងិតយល់ទេសត្វចុះនរួច្រើនណាស់សម័យហ្នឹងហើយអញជាព្រមរបស់លោកជាអ្នកមានបទពិសោធន៍ក្នុងការហៅមនុស្សសម័យពុលលោកសំភារៈនឹងមកវិញថ្ងៃនឹងមើលជិតងាត់ជិះនោះដឹងមិនទេអញឆ្ងល់ថាគាត់ធ្លាប់រហូតដល់លែងដឹងខុសដឹងត្រូវពេកទៅណាគាត់ថាអ្នកមានបុណ្យតើដោយអរុកដីតាមមធឺអរុកដីបុត្រវងអាសានសុជាតាមមធឺហើយដល់ពេលអញអ្នកមានបុណ្យពិតប្រកបនេះធ្វើបាយគាត់ស៊ីធ្វើផ្ទះគាត់នៅគាត់ថាមិនមានបុណ្យទេមិនមានបុណ្យទេអញ្ចឹងទេមានបុណ្យគេយកលុយពីប្រជាពលរដ្ឋទៅអញ្ចឹងទៅប្រពុតចែកធម្មទានហើយគិតមើលហើយអញមកបំភ្លឺមានប្រពុតឡើងវិញហើយអញចែកធម្មទានហើយតែគាត់ក៏ត្រូវអាចជំនឿហ្នឹងអារុកដីនោះគាត់ថាអ្នកមានបុណ្យអសានសុជាបុត្រវងឯនោះវិញអ្នកមានបុណ្យទៅវិញអូស្អីស្អីអ្នកមានបុណ្យណាវាត្រូវដូចប្រពុតបញ្យលហើយចុះអញមិនបញ្យលហើយដើម្បីបានបញ្យលហើយធ្វើបាយហើយស៊ីធ្វើតែហើយនៅអត់យល់លុយហែងផងហើយទៅជាមានអារម្មណ៍ថាអ្នកមានបុណ្យអីចឹងតែចង់វិញសម័យឡប់តោះបានណា